ចូលដល់វត្តហើយវត្តធម្មសាមគ្គីណានេះគឺដើមពោធិ៍ពោធិព្រឹក្សនៅបរិវេណវត្តធម្មសាមគ្គីនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប្រពុតនឹងគឺរចនាបថចិនហើយវៀតណាមដោយសារនៅវត្តនឹងគឺមានបរិស័ទវៀតណាមនឹងច្រើនដែរណាចូលតាមផ្លូវនេះចូលតាមហ្នឹងបាទនេះញោមវត្តកាត់នៅថែរសាហ្នឹងចម្រើនពរបាយអង្គនៅចង់ហ៎អូចង់ណាទេតែតែកំពុងនិយាយហ៎ពីខ្លះខ្លះពនាងគុនស៊ីអ៊ីមណាហើយលោកគ្រូកូនសិស្សគុនស៊ីអ៊ីមអឺខាងជេងហីនឹងគុនស៊ីអ៊ីមអូនេះដើមចម្ប៉ានេះមិនទៅណាចម្ប៉ាលោកគ្រូនេះដើមចម្ប៉ាមិនទៅទៅខ្ញុំអាយយ៉ាងលោកដូចនេះអាយយ៉ាងគេមកឆៅដូចមួយលើមកអាចយអឺអាយយ៉ាងគេទៅទៅម៉ូដែលនេះនេះអាយយ៉ាងគេទេនេះមិនទៅមកឡាននេះលេងកៅវិញតោះណាទៅទៅទៅនៅនេះមានផ្កាមានអីគេស្អាតតាសួនណាឥឡូវយើងចូលទៅក្នុងទស្សនាមើលបរិវេណខាងក្នុងវត្តធម្មសាមគ្គីណាធម្មសាមគ្គីណាគ្នាហ៎វត្តនេះមានក្លៀងបាក់ស្អីហ្នឹងហ៎ពីនេះមានគ្នាប្រាក់អីតាចូលមើលទៅក្នុងទៀតណែចូលមើលខាងក្នុងជួបគ្រូចាត់ការនៅខាងណាគ្រូខាងណាណែចូលមកហើយនេះបានមកបានលោកមកចូលហើយជួបបាន12ដងហើយដងកណ្ដាលទៅដល់កាច់ក្បាលថ្ងៃហ្នឹងបាន10អង្គបាន10នាក់មកណាស់កាមកស្កាលើអើកណ្ដាលអរគុណអើនៅព្រះអង្គនោះប្រសងមួយច្រើនណាស់នៅក្រៅមានក្រៅទៀតពុទ្ធបដិមានៅក្នុងវត្តសាលាប៉ុនកំខ្វះនេះកខ្លាច់ដល់អត់មហូបតែបាយឆាន់ចាលោកតាស្គាល់ផងខ្លួននេះណាអូស្គាល់ទៀតបាត់ហ្នឹងនេះស្គាល់ដល់ណាអូក្រាបមានតម្លៃទៀតរៀនមួយគ្នានៅ LA ទៀតនេះមកក្រាមួយលោកអីលោកអីកន្លងលោកអីរៀនលោកអីនៅវត្តនេះនោះវត្ត
ណាយើងវត្តពូវត្តច្បាស់ទៀតលោកគុណរំច្បាស់គាត់ដែរលោកលោកស្គាល់ច្បាស់ណាស់បើតុកគាត់ស្គាល់ច្បាស់ណាណាណាហើយបុណ្យទៀនជួឆ្នាំជុំអីបែរមានតង់មានទេមានបរិស័ទអីមកណាត្រង់ដែរណាមើលអូបងអត់ចង់ទុកអត់ដីអឺពីបោណាខូចហើយហ្នឹងហ្នឹងយោ